ជំរាបសួរពុកម៉ែបងប្អូនបាទចេញមកថតទៅពេលយប់ហ្នឹងហើយឥឡូវយប់ហ្នឹងណាម៉ោងចូល7ជាងហើយពុកម៉ែបងប្អូននៅប្រទេសអូស្ត្រាលីតែសំខាន់យប់ដូចថ្ងៃអញ្ចឹងពុកម៉ែបងប្អូនបាទមកមើលលោកខែភ្លឺល្អមែនតើនៅខាងក្រោយផ្ទះរបស់ខ្ញុំបាទពុកម៉ែបងប្អូនឃើញទេលោកខែភ្លឺល្អណាស់ឡើងមូលក្រឡង់ហើយភ្លឺមែនតែនពុកម៉ែបងប្អូនឃើញទេស្អាតដែរហ្នឹងហើយឃើញទេភ្លឺចាស់ហ្មងណាភ្លឺហ្នឹងហើយពុកម៉ែបងប្អូនអើយហ្នឹងហើយនៅទីនេះគឺទេសភាពស្អាតហើយបើមើលភ្លើងផ្លុងផ្លុងតាមផ្ទះអាគេនីមួយនីមួយហើយជជែកណាពុកម៉ែបងប្អូនចង់ថតតាម turn back camera ជូនពុកម៉ែបងប្អូនមើលមុខដែរក៏ប៉ុន្តែដោយសារមកពីអឺបើកអាទៅវាអត់ឃើញបាទពុកបងប្អូនឃើញស្អាតណាស់ស្អាតមែនតើបាទជាពិសេសគឺមានអារម្មណ៍ស្រស់ស្រាយហើយមានអាលោកខែភ្លឺល្អមែនតែនបាទគឺស្អាតណាស់ពុកបងប្អូនបាទនេះនេះឃើញទេបាទស្អាតមែនតែនហ្មងណាហ្នឹងហើយស្អាតណាស់ពុកបងប្អូនបាទនេះឃើញទេណែលុយចាស់ហ្មងមើលលោកខែរះមកបាទពុកបងប្អូនអើយនេះស្អាតណាស់ហ្នឹងហើយហ្នឹងហើយ OK ពុកម៉ែបងប្អូនវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយយើងសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយទៀតពុកម៉ែបងប្អូនយើងអាសូមជូនពរពុកម៉ែបងប្អូនពីចម្ងាយសូមឲ្យជួបនៅតែសំណាងល្អគ្រប់ក្រុមគ្រួសារ bye bye សូមឲ្យមនុស្សលោកយើងអាអាមានជីវិតដូចខែភ្លឺអញ្ចឹងណាOK សំណាងល្អទាំងអស់គ្នាbye bye.